រៀបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី3ខែមេសាឆ្នាំ2026ពី Gold Exchange Daily ឬក៏ហាងចេញមាសប្រចាំថ្ងៃមាសឡើងរហូតទៅដល់$568នៅក្នុងមួយជីថ្ងៃសុក្រនេះក៏ជាថ្ងៃប្រតិកម្មនៃថ្ងៃសរុបរបាយការណ៍ទាំងមូលរបស់សហរដ្ឋអាមេរិកទាក់ទិននឹងអត្រាមានការងារធ្វើទាក់ទិននឹងការវិភាគការថ្លែងសន្ទរកថាផ្សេងៗដែលមានឥទ្ធិពលទៅលើតម្លៃមាសតែម្ដងប៉ុន្តែអ្វីដែលយើងជជែកគ្នាថ្ងៃនេះគឺមានរឿងពីររឿងទី1គឺការគោលនយោបាយរបស់ធនាគារកណ្ដាលហិរញ្ញវត្ថុជុំវិញពិភពលោកដូចជាអឺរ៉ុបសហរដ្ឋអាមេរិកចក្រភពអង់គ្លេសជប៉ុននិងអូស្ត្រាលីផ្សេងៗដែលកន្លងមកយើងនិយាយថាការកាត់បន្ថយអត្រាការប្រាក់ហ្នឹងគឺជាពេលវេលាសម្រាប់ធនាគារទាំងអស់ហ្នឹងតែឥឡូវមានការផ្លាស់ប្ដូរម្នាក់ហាក់បីដូចជាចង់រក្សាអត្រាការប្រាក់រួមជាមួយនឹងការតម្លៃអត្រាការប្រាក់មកវិញហ្នឹងរឿងទី1ហើយរឿងទី2គឺតេតិនជាមួយនឹងការបោះពុម្ពលុយរបស់សហរដ្ឋអាមេរិកបើទោះបីជាការរក្សាអត្រាការប្រាក់វាធ្វើឲ្យតម្លៃមាសស្ថិតនៅក្នុងសម្ពាធប៉ុន្តែការបោះពុម្ពលុយរបស់សហរដ្ឋអាមេរិកជារឿងដែលយើងយកមកជជែកគ្នាហើយយើងជជែកវាតាំងពីខែតុលាឆ្នាំ2025តែទៅជាមួយនឹងគោលនយោបាយដែលបោះពុម្ពលុយ40 billion ជារៀងរាល់ខែហើយអនុម័តឲ្យចាប់ផ្ដើមធ្វើនៅក្នុងខែ12យើងមកមើលតារាងតុល្យការរបស់ធនាគារកណ្ដាលតើការបោះពុម្ពលុយរបស់សហរដ្ឋអាមេរិកនឹងអាចជាផុតដែរឬទេហើយបើសិនជាមិនផុតតើតម្លៃមាសនៅក្នុងថ្ងៃអនាគតវានឹងបន្តឡើងឬក៏វានឹងធ្លាក់ចុះមកវិញទៅលើគោលនយោបាយដែលកំពុងតែប្រទានបតុងនៅក្នុងពេលបច្ចុប្បន្នមុនចូលរឿងរ៉ាវទាំងអស់ហ្នឹងយើងទៅមើលតម្លៃមាសបន្តិចទៅជាទម្លាប់របស់យើងហើយចាំយើងចូលដល់រឿងរ៉ាវថ្ងៃនេះប្រហែលជាសង្ខេបបន្តិចទេឲ្យវែងពេកអញ្ចឹងតម្លៃមាសទៅក្នុងតម្លៃ$568នៅក្នុងមួយជីបើយើងមើលនៅក្នុងតម្លឹងគឺ$5,682.64សេន$5,682.64សេនបើយើងមើលទៅក្នុងអោនជាតារាងរបស់ Kitco អញ្ចឹងមិនយកមកចែកយកមកគុណយកមកអីទេវាមានក្នុងហ្នឹងហើយបើយើងមើលនៅក្នុងអោនគឺ$4,676នៅក្នុងមួយអោន$4,676នៅក្នុងមួយអោនក្រាមគឺ$150.34សេននៅក្នុងមួយក្រាម$150.34សេននៅក្នុងមួយក្រាមគីឡូគឺ$15,339.20សេន$15,339.20សេននៅក្នុង1គីឡូយើងចូលទៅព័ត៌មានទី1បច្ចុប្បន្ននេះអ្វីដែលគេបារម្ភឬក៏គេមានការភ័យខ្លាចបំផុតនោះគឺអតិផរណាដែលកំពុងតែតោងជាប់ស្អិតតែម្ដងការរំពឹងទុកឬក៏អត្រាការប្រាក់អវិជ្ជមានដែលកំពុងតែកើតមាននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចវាអាចនឹងជាវិបត្តិសម្រាប់ការអូសទាញលុយចូលនៅក្នុងបណ្ដាសេដ្ឋកិច្ចរបស់ពួកគេប្រសិនបើអត្រាអតិផរណាកើនឡើងខ្ពស់ខ្លាំងហើយអត្រាតេតិនជាមួយនឹងការផ្ដល់ប្រាក់ដង្កល់នៅក្នុងប្រព័ន្ធធនាគារទាបជាងវានឹងក្លាយទៅជាយុគសម័យនៃអត្រាការប្រាក់អវិជ្ជមានដែលយើងធ្លាប់តែជជែកគ្នាកន្លងមកអញ្ចឹងការអូសទាញលុយចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចការកាត់បន្ថយនៃតម្រូវការតាមរយៈអ្នកប្រើប្រាស់លុយតិចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចណាអ្នកប្រើប្រាស់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនមិនសូវមានលុយដើម្បីប្រយុទ្ធឆាំងនឹងអតិផរណានឹងគឺជារឿងដែលលំបាកសម្រាប់ពួកគេសម្រាប់បណ្ដាប្រទេសមួយចំនួនយើងនៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញមានប្រទេសមួយចំនួនធំបង្ហាញពីគោលនយោបាយរបស់គេរួចទៅហើយតែទៅជាមួយនឹងធនាគារកណ្ដាលតំបន់អឺរ៉ុបធនាគារចក្រភពអង់គ្លេសប្រទេសអង់គ្លេសធនាគារកាណាដាជាពិសេសគឺធនាគារជប៉ុនគឺជារូបភាពមួយដ៏អាក្រក់សម្រាប់សហរដ្ឋអាមេរិកកាលណាបើសិនជាធនាគារជប៉ុនរក្សាអត្រាការប្រាក់ឬក៏មានគោលនយោបាយក្នុងការដំឡើងអត្រាការប្រាក់យើងនឹងឃើញបានបំណុលរបស់សហរដ្ឋអាមេរិកមានបញ្ហាច្រើនដោយសារតែកន្លងមកធនាគារជប៉ុនបន្តអត្រាការប្រាក់ក្បែរ0ធ្វើឲ្យអ្នកវិនិយោគមួយចំនួនគាត់ទៅខ្ចីលុយពីប្រទេសជប៉ុនដើម្បីយកទៅដង្កល់នៅក្នុងសហរដ្ឋអាមេរិកទទួលបានអត្រាការប្រាក់ល្អបានទៅទិញបានបំណុលសហរដ្ឋអាមេរិកដើម្បីទទួលបានអត្រាការប្រាក់ល្អជាការបង្វល់ណាតែបច្ចុប្បន្ននេះវាខ្លាយទៅជាសបិនអាក្រក់នៃបានបំណុលសហរដ្ឋអាមេរិកដែលយើងធ្លាប់ជជែកគ្នាកន្លងមកមានបណ្ដាប្រទេសពីរទៀតដូចជាអូស្ត្រាលីរក្សាអត្រាការប្រាក់ទេប៉ុន្តែមានគោលនយោបាយក្នុងការដំឡើងអត្រាការប្រាក់អឺរ៉ុបដូចគ្នាដែរដែលយើងនិយាយថាកំពុងតែរក្សាអត្រាការប្រាក់ហ្នឹងឥឡូវកំពុងតែងាកមកគិតអំពីការដំឡើងអត្រាការប្រាក់តែម្ដងអានេះគឺជាសម្ពាធដែលវាកើតលើចំពោះមាសប៉ុន្តែសម្ពាធទាំងអស់ហ្នឹងវាមិនមែនមានន័យថាកើតតែចំពោះមាសទេវាកើតចំពោះនឹងប្រាក់ដុល្លារដែរដែលធ្វើឲ្យតម្រូវការរបស់ប្រាក់ដុល្លារឬក៏ការប្រទានបតុងនៃលំហូរសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចតាមបណ្ដាប្រទេសផ្សេងៗកំពុងតែវក់វីជាមួយគ្នាអញ្ចឹងបើសិនជាប្រាក់ដុល្លារបន្តធ្លាក់អញ្ចឹងមាសអាចនឹងកើនឡើងធៀបជាមួយនឹងប្រាក់ដុល្លារបើទោះបីជាធនាគារកណ្ដាលជុំវិញពិភពលោកទាំងអស់មានការដំឡើងអត្រាការប្រាក់ឥឡូវយើងចូលមកមើលទៅលើ balance sheet របស់សហរដ្ឋអាមេរិក
រួមជាមួយនឹងទិន្នន័យដែលផ្សាយចេញដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកឬក៏ធនាគារកណ្ដាលដែលបងប្អូនអាចទៅមើលបានទៀងទាត់នៅអ្វីដែលពួកគេបានធ្វើតាំងពីការប្រកាសនៅខែតុលាហើយអនុវត្តនៅក្នុងខែធ្នូឆ្នាំ2025បងប្អូនព្យាយាមមើលលេខតិចទៅណាកាលណាបើសិនជាបងប្អូនព្យាយាមមើលលេខឲ្យបានច្រើនយើងក៏ទទួលបានលេខច្រើនមួយនេះលេខកើនមិនមែនលេខដកបើយើងមើលលេខតិចយើងនឹងទទួលបានលេខដកមកច្រើនដូចគ្នាដែរលេខដកនៅក្នុងកងធនាគារលេខដកនៅក្នុងហប៉ៅរបស់យើងនឹងឯងតារាងដែលបងប្អូនឃើញហ្នឹងគឺជាតារាងនៃការវិភាគនៃការទិញបានបំណុលរបស់សហរដ្ឋអាមេរិកខ្ញុំឆ្ងាយបន្តិចយើងនិយាយពីតារាងតុល្យការរបស់សហរដ្ឋអាមេរិកតទៅជាមួយនឹងបានបំណុលនឹងទ្រព្យសម្បត្តិបន្តិចកាលពីមុនយើងឃើញនៅក្នុងឆ្នាំ2019តុល្យការរបស់សហរដ្ឋអាមេរិកគឺ9 trillion ប៉ុន្តែបច្ចុប្បន្នស្ថិតនៅក្នុងរង្វង់6.6 trillion ទេមានថាសហរដ្ឋអាមេរិកបំរុំនៃបញ្ហាការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចតែអ្វីដែលយើងកំពុងតែចែកគ្នាគឺជាការកើនឡើងនៅក្នុងរយៈ3ខែចុងក្រោយយើងរាប់ពីខែមករារហូតដល់ខែមីនាអញ្ចឹងនៅក្នុងនេះគឺជាតារាងតទៅជាមួយនឹងការបង្ហាញអំពីការទិញចូលមកវិញនៃបានបំណុលរបស់សហរដ្ឋអាមេរិកដែលបងប្អូនគួរមើលនៅក្នុងកន្លែងបន្ទាត់ក្រហមណាវាគឺជា system opening market account ដែលកាន់កាប់ឬក៏សម្បត្តិរបស់សហរដ្ឋអាមេរិកដែលកាន់កាប់តាមរយៈការទិញចូលមកវិញនៅបានបំណុលអញ្ចឹងនៅក្នុងខែយើងមើលទៅនៅក្នុងយើងនិយាយថាដើមខែមករាវាមានតែ6.15 trillion ឬទេ6.15 trillion ទេនៅក្នុងកំឡុងពេលហ្នឹងយើងឃើញធនាគារកណ្ដាលសហរដ្ឋអាមេរិកប្រកាសចាក់បញ្ចូលសាច់ប្រាក់រហូតដល់40 billion ប្រចាំខែឥឡូវយើងមើលមកតារាងមួយទៀតដដែលគឺតារាងបង្ហាញនៅថ្ងៃត្រឹមថ្ងៃទី25ខែមីនាឆ្នាំ2026អញ្ចឹងតើតើជាមួយនឹងកន្ត្រកនៃទ្រព្យសម្បត្តិសហរដ្ឋអាមេរិកគឺកើនឡើងណាទ្រព្យសម្បត្តិនេះគឺនិយាយអំពីទ្រព្យសម្បត្តិនៃបានបំណុលដែលសហរដ្ឋអាមេរិកទិញចូលមកវិញគឺកើនឡើងរហូតដល់ទៅ6.27 trillion អញ្ចឹងបើយើងគិតជាប្រចាំខែគឺមួយខែសហរដ្ឋអាមេរិកទិញបានបំណុលរបស់ខ្លួនវិញចូលទៅក្នុងធនាគាររបស់ខ្លួនវិញណាគឺ40 billion នៅក្នុងមួយខែត្រឹមណាសហរដ្ឋអាមេរិកប្រកាស40 billion ក្នុងមួយខែក្នុងការចាក់បញ្ចូលសាច់ប្រាក់តាមរយៈការទិញបានបំណុលអញ្ចឹងរាល់ខែយើងឃើញទិញជាប់តែម្ដងទិញដោយធនាគារកណ្ដាលសហរដ្ឋអាមេរិកទិញដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកតែអ្វីទៅជាភាពមិនប្រក្រតីដែលយើងជជែកគ្នាតោះនេះប្រហែលជាបងប្អូនមួយចំនួនស្ដាប់មិនសូវយល់ទេណាឥឡូវខ្ញុំសរុបមកវិញសហរដ្ឋអាមេរិកមិនទាន់មានការកាត់បន្ថយអត្រាការប្រាក់ទេបច្ចុប្បន្នគឺរក្សាអត្រាការប្រាក់ថេរហើយអាចនឹងមានការដំណើរអត្រាការប្រាក់ទោះបីជានៅក្នុងតារាងរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកថាអាចនឹងមានការកាត់បន្ថយអត្រាការប្រាក់ម្ដងនៅក្នុងឆ្នាំនេះក៏ដោយប៉ុន្តែគោលនយោបាយកំពុងតែដាក់សម្ពាធឬក៏ដាក់បន្ទុកទៅដល់តម្លៃមាសបងប្អូនមួយចំនួនមានអារម្មណ៍ថាតម្លៃមាសទំនងជានឹងមិនឡើងទេដោយសារសហរដ្ឋអាមេរិកបានតម្លើងអត្រាការប្រាក់ការបង្ហាញតារាងដែលខ្ញុំបង្ហាញជូនបងប្អូននោះគឺខ្ញុំប្រាប់បងប្អូនថាសហរដ្ឋអាមេរិកចាក់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចជារៀងរាល់ខែហើយគ្មានអ្នកណាមួយជួយទិញបានបំណុលរបស់សហរដ្ឋអាមេរិកច្រើនដោយសហរដ្ឋអាមេរិកខ្លួនឯងទិញដោយខ្លួនឯងទេសហរដ្ឋអាមេរិកទិញខ្លួនឯងនោះគឺជារដ្ឋាភិបាលនៅក្នុងតារាងទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកដែលបង្ហាញអំពីកំណើនកន្លែងគំនូរកំហល់ណាកើនរហូតដល់ទៅ120 billion នៅក្នុងរយៈពេល3ខែនោះគឺជាការទិញបានបំណុលត្រឡប់មកវិញហើយការទិញបានបំណុលគឺជារបៀបនៃការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសហរដ្ឋអាមេរិកទិញបានបំណុលពីធនាគារបណ្ដាធនាគារផ្សេងគ្រឹះស្ថានហិរញ្ញវត្ថុផ្សេងឬក៏នៅកន្លែងផ្សេងដែលពួកគេបានទិញបានបំណុលរបស់សហរដ្ឋអាមេរិកដើម្បីទទួលបានអត្រាការប្រាក់ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នតើតើជាមួយនឹង liquidity ឬក៏សាច់ប្រាក់ងាយស្រួលឬក៏សាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកវាខូចសម្រាប់ដំណើរធនាគារទាំងអស់នោះវាច្រើនក៏កាន់តែបានបំណុលរបស់សហរដ្ឋអាមេរិកទេការផ្ដោតឥណទានឬក៏សាច់ប្រាក់ងាយស្រួលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីជួយទ្រទ្រង់នៃទីផ្សារការងាររបស់សហរដ្ឋអាមេរិកវាកាន់តែពិបាកដើម្បីចាក់បញ្ចូលសាច់ប្រាក់ទាំងអស់របស់ខ្លួនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមកវិញរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកគឺដើរតួជាអ្នកទិញបានបំណុលខ្លួនពីគ្រឹះស្ថានហិរញ្ញវត្ថុពីធនាគារនិងពីបណ្ដាកន្លែងផ្សេងប្រមូលនៅបានបំណុលរបស់ខ្លួនឡើងចូលមកវិញហើយបានបំណុលនោះគឺជាទ្រព្យសម្បត្តិដែលយើងឃើញតម្លៃនៃទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកមានការកើនឡើងដើម្បីឲ្យសាច់ប្រាក់ងាយស្រួលចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនេះហៅថាការចាក់បញ្ចូលសាច់ប្រាក់ក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលមិនទាន់ដល់ដំណាក់កាលនៃការបោះពុម្ពលុយហើយការចាក់ចូលសាច់ប្រាក់ដែលរយៈពេលថេរ
billion នៅក្នុងមួយខែដែលយើងឃើញនេះវាអាចនឹងឡើងរហូតដល់ទៅ500 billion នៅក្នុងរយៈពេល1ឆ្នាំពេញហេតុអីក៏វាជាបញ្ហានិងជារឿងដែលមិនប្រក្រតីជារឿងដែលមិនប្រក្រតីនោះគឺបង្ហាញអំពីតម្រូវការនៃបានបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នមិនមានអ្នកទិញទេគឺធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនេះជាអ្នកទិញខ្លួនឯងតែម្ដងហេតុអីក៏យើងនិយាយថាធនាគារកណ្ដាលសហរដ្ឋអាមេរិកវាជារបាយការណ៍ផ្សាយជាសាធារណៈតាមរយៈធនាគារកណ្ដាលសហរដ្ឋអាមេរិកអត់មានការលាក់បាំងនោះទេភាគច្រើននៃបានបំណុលដែលទិញចូលមកវិញដូច T-bill ដែលយើងគូនេះគឺទិញដោយសហរដ្ឋអាមេរិកទិញដោយធនាគារកណ្ដាលសហរដ្ឋអាមេរិកហើយធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែកាន់កាប់បានបំណុលច្រើនជាសាច់ប្រាក់កាន់កាប់បានបំណុលច្រើនជាងទ្រព្យសម្បត្តិកាលណាបើសិនជាកាន់កាប់បានបំណុលច្រើនជាងសាច់ប្រាក់មានរឿងអីធនាគារកណ្ដាលត្រូវការសាច់ប្រាក់ធនាគារកណ្ដាលត្រូវការសាច់ប្រាក់ដើម្បីប្រើប្រាស់សម្រាប់រដ្ឋាភិបាលទាំងមូលតែម្ដងឲ្យលុយហ្នឹងទៅរដ្ឋាភិបាលក្នុងការខ្ចីដែលយើងឃើញមានការចំណាយទៅលើទាហានមានការចំណាយទៅលើប្រព័ន្ធសុខភាពសង្គមមានការចំណាយទៅលើ student loan ការសិក្សាមានការចំណាយទៅលើមន្ទីរពេទ្យឬក៏ចំណាយផ្សេងៗដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកចំណាយណាជាពិសេសគឺការចំណាយទៅលើការសងនៅអត្រាការប្រាក់របស់សហរដ្ឋអាមេរិកតែម្ដងអញ្ចឹងនៅពេលដែលសាច់ប្រាក់នៅក្នុងប្រព័ន្ធលុយនៅក្នុងប្រព័ន្ធធនាគារកណ្ដាលសហរដ្ឋអាមេរិកខូចទៅព្រោះយកលុយហ្នឹងទៅទិញបានបំណុលចូលមកណាការឡើងតែបានបំណុលនឹងខូចទៅតើមានរឿងអីកើតឡើងចង់មិនចង់យើងឃើញសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមនេះទេនឹងចាប់ផ្ដើមបោះពុំលុយចេញនៅក្នុងពេលបច្ចុប្បន្នយើងមើលឃើញថាសហរដ្ឋអាមេរិកដូចជានៅក្នុងឆ្នាំ2025 2026នេះហាក់បីដូចជាពង្រួមនៅតារាងតុល្យការរបស់ខ្លួនពី9 trillion មក6 trillion មានថាបំរុំបញ្ហាការចាក់លុយចាក់សាច់ប្រាក់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមែនដែលរាប់តាំងពីឆ្នាំ2019ធ្វើឲ្យតារាងតុល្យការរបស់សហរដ្ឋអាមេរិកកាត់ពី9 trillion មក6 trillion តែយើងនៅតែអាចមើលឃើញថានៅក្នុងដំណាក់កាលក្នុងឆ្នាំ2025និង26សហរដ្ឋអាមេរិកស្ថិតនៅក្នុងដំណើរការឆ្លាក់កស្ថិតនៅក្នុងដំណើរឆ្លាក់កពីព្រោះសេដ្ឋកិច្ចកំពុងត្រូវការលុយសេដ្ឋកិច្ចកំពុងតែត្រូវការសាច់ប្រាក់ដើម្បីគ្រប់គ្រងបើយើងមើលទៅតាមបញ្ហានៃបំណុលតួលេខបំណុលរបស់សហរដ្ឋអាមេរិក39 trillion ជាមួយនឹងការវាយតម្លៃតួលេខអតិផរណាយើងយកទៅ CPI ទេ 2.4 trillion យើងអាចមើលឃើញថាការផ្គត់ផ្គង់លុយនៅក្នុងពេលបច្ចុប្បន្នណាដែលសហរដ្ឋអាមេរិកកំពុងតែដំណើរការនៃការទិញបំណុលសហរដ្ឋអាមេរិកអាចនឹងចាក់ចូលឬក៏ធ្វើឲ្យការផ្គត់ផ្គង់លុយនឹងកើនឡើងរហូតដល់ 10.6% 10.6%ប្រហែលជាប្រហែលបន្តិចសម្រាប់ការស្ដាប់ព័ត៌មានបែបបឋមតែមកស្ដាប់ព័ត៌មានបែបវិភាគទៅតាមតួលេខយើងយកព័ត៌មានបែបក្មេងបឋមយកមកបញ្យល់ប៉ុន្តែនៅពេលដែលយើងបង្ហាញអានេះទៅប្រហែលជាវានេះទេប្រហែលជាប្រហែលអ្វីដែលខ្ញុំអាចសរុបជូនបងប្អូនបាននៅចុងក្រោយវីដេអូហ្នឹងយើងនឹងឃើញរបស់មួយចំនួនដែលប្រឆាំងជាមួយនឹងអតិផរណាមានការកើនឡើងថ្លៃដូចជាផ្សារហ៊ុនអាចនឹងឡើងថ្លៃដែរប្រសិនបើសេដ្ឋកិច្ចសហរដ្ឋអាមេរិកអត់នេះណាហើយលោហៈកម្រផ្សេងៗទៀតនឹងបន្តការកើនឡើងថ្លៃពីព្រោះធនាគារកណ្ដាលនឹងចាប់ផ្ដើមទិញបានបំណុលមិនថា T-bill រយៈពេលខ្លីឬក៏ Treasury note គឺចាប់ផ្ដើមទិញនៅក្នុងការប្រមូលមកវិញការបោះពុម្ពលុយគឺជារឿងដែលមិនអាចជៀសផុតទេសរុបនៅថ្ងៃនេះតែម្ដងសង្ឃឹមថាថ្ងៃនេះមិនមែនជាព័ត៌មានវិលក្បោបទេប៉ុន្តែថ្ងៃនេះគឺជាព័ត៌មានសម្រាប់ថ្ងៃអនាគតប្រសិនបើធនាគារកណ្ដាលប្រសិនបើសហរដ្ឋអាមេរិកមិនអាចប្រយុទ្ធប្រឆាំងជាមួយនឹងបញ្ហាអតិផរណាបានទេអតិផរណានៅតែជាបញ្ហានៅតែជារឿងរ៉ាវដែលនឹងធ្វើឲ្យតម្លៃមាសមានការកើនឡើងនៅក្នុងឆ្នាំ2026និង27បើសិនជាអតិផរណាកើនឡើងខ្លីពិតមែនប៉ុន្តែធ្វើឲ្យធនាគារកណ្ដាលសហរដ្ឋអាមេរិកមិនអាចកាត់បន្ថយអត្រាការប្រាក់ដោយដែលធ្លាប់កើតនៅក្នុងឆ្នាំ2022ដែលយើងនិយាយថាសហរដ្ឋអាមេរិកត្រូវការប្រយុទ្ធប្រឆាំងជាមួយនឹងអតិផរណាកើនឡើងខ្លីហើយមានការដំឡើងអត្រាការប្រាក់ពេលនោះម្នាក់ក៏និយាយថាមានធ្លាក់ចុះណាប៉ុន្តែមានបានកើនឡើងរឿងនេះនឹងកើតឡើងម្ដងទៀតនៅក្នុងឆ្នាំ2026និង2027បើយើងពិនិត្យទៅលើ balance sheet ឬក៏តារាងតុល្យការរបស់សហរដ្ឋអាមេរិកឬក៏តារាងទ្រព្យសម្បត្តិនៃការទិញបានបំណុលរបស់សហរដ្ឋអាមេរិកដែលខ្ញុំបង្ហាញនៅក្នុងរូបភាពមុនរូបភាពមុនមើលឲ្យប្រយ័ត្នប្រយែងមានកលឹះច្រើនទៀតដែលត្រូវយកមកបញ្យល់ប្រាប់ប៉ុន្តែខ្ញុំជឿថាបើសិនជាយកមិននិយាយនន់តបែកអូhost ទាំងទេយើងនិយាយខ្លីៗទៅពេលខ្លះយើងនិយាយខ្លីៗដោយប្រិមិត្តមួយចំនួនគាត់និយាយច្រើនណាកុំនិយាយច្រើនពេកនន់តបែពេលខ្លះកន្លែងខ្លះយើងនិយាយខ្លីៗទៅកុំឲ្យវែងពេកពិបាកយល់លោកគ្រូសូមបដអំភាពអានធ្ងន់ណា
ចឹងអរគុណសម្រាប់ការតាមព័ត៌មាននៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលាសូមបញ្ជាក់ថារាល់ការនិយាយរបស់ខ្ញុំគ្រាន់តែជាទស្សនៈនិងការវិតម្លៃរបស់ខ្ញុំតាមចំណេះដឹងរបស់ខ្ញុំមួយជ្រុងតែប៉ុណ្ណោះមិនមែនជាតថៈទេសង្គមមានការប្រែប្រួលឋានៈដឹកនាំមានការប្រែប្រួលរបបនៃសង្គមវាប្រែប្រួលទៅលើគោលគំនិតរបស់មេដឹកនាំអញ្ចឹងយើងអាចប៉ាន់ស្មានបានយើងថាថ្ងៃនេះមានសន្តិភាពថ្ងៃស្អែកក៏ផ្ទុះសង្គ្រាមកើតឡើងនេះគឺជាសង្គមហើយចិត្តរបស់យើងវាផ្សំជាប់ជាមួយនឹងការបណ្ដោះឲ្យឃើញប្រសិនបើយើងនិយាយថាយើងមានកូនទេយើងប្រាប់ថាកូនយើងនឹងងងជាប់ក្មេងនឹងធំឡើងវាមិនដែលគិតថាខ្លួនវាឆ្លាតទេបើយើងគិតថាបើយើងមានកូនយើងបញ្យល់ថាស្អីគេឆ្លាតស្អីគេនឹងធំឡើងគេនឹងចេះពិចារណាបែបហ្នឹងណាមានមនុស្សជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាយើងមិននិយាយពិភពលោកទេណាទទួលបានភាពខ្វះខាតនៃការអប់រំมันមានលទ្ធភាពក្នុងការទទួលតុល្យភាពនៃការអប់រំបានត្រឹមត្រូវពុកម្ដាយក៏រវល់ជាងទៅគាត់មិនសូវយល់អំពីការចិញ្ចឹមកូនជាពិសេសនៅក្នុងសម័យក្រោយនេះมันមានពេលវេលាក្នុងការជជែកមួយកូនញ៉ាំបាយទៅរៀនពឹងផ្អែកទៅលើសាលាហើយពឹងផ្អែកទៅលើសង្គមអញ្ចឹងក្មេងក៏វារត់ទៅតាមសង្គមដែលវាតោងបានបើសង្គមសាលាល្អអូខេបើសង្គមមិត្តភក្តិល្អអូខេប៉ុន្តែបើសិនបើទៅដល់សង្គមសាលាមិនល្អសង្គមមិត្តភក្តិមិនល្អអានោះធ្ងន់ធ្ងរហើយវាគួរតែជាគួរសារគួរតែជាឡកម្ដៅក្នុងការដុតណាសង្គមរបស់យើងអត់មានខ្វល់អំពីផលប៉ះពាល់គេនិយាយអំពីទំនួលខុសត្រូវគេផ្សព្វផ្សាយរឿងមួយគេនិយាយថាអ្នកមានសិទ្ធិក្នុងការជ្រើសមិនធ្វើតែព្រោះអានេះគ្រាន់តែជាការផ្សព្វផ្សាយប៉ុន្តែអាពាក្យថាការផ្សព្វផ្សាយនិងការជំរុញហ្នឹងណាវាកើតឡើងដើម្បីបង្កើនតួលេខហើយតែក៏មានការផ្សព្វផ្សាយពីព្រោះគ្រាន់ដងធ្លាប់លក់បាន3ចឹងការផ្សព្វផ្សាយវាបង្កើនពី3ដល់7នៅក្នុងចំណល់ខ្ញុំណាការផឹកប៊ីយ៉ា40គ្រឿងសាហា40អីទៅដល់កូនគេមិនឲ្យទេពេលសម័យនេះវប្បធម៌ផ្លាស់ប្ដូរពីព្រោះការផ្សព្វផ្សាយបង្វែរផ្នត់កំណត់អ្នកអត់ចេះផឹកបបាក់ចូលទៅក្នុងសង្គមយើងឪពុកក្មេងតែការកូនភាសាចេះផឹកវាខុសពីបរិបទមុនគ្រាន់តែចង់ទៅផឹកទៅណៅជូនដល់ផឹកចង់ភូមិកុំឲ្យគេឃើញហើយបើគេឃើញឪពុកប្រញាប់អាខ្លួនឯងកន្លោះឪនៅកាន់ដបងវាយឪកាន់ខ្សែតៃវាយឪកាន់មងវាយអាកន្លោះទៅហើយហ្នឹងណាខ្លាចឪឃើញពេលឥឡូវអត់ទេឪពុកផឹកឲ្យកូនឃើញឲ្យឃើញវិញអានោះគឺជាការផ្លាស់ប្ដូរនៃរបបសង្គមតាមរយៈការផ្សព្វផ្សាយឲ្យអ្នកដែលទទួលបាននៃការផ្សព្វផ្សាយហ្នឹងទទួលខុសត្រូវហើយតែគឺគេបង្កើតសាលាដើម្បីផ្សព្វផ្សាយចំណេះដឹងក្មេងទៅសាលាឃើញរៀនសូត្រមានសិទ្ធិក្នុងការទៅរៀននិងមិនទៅរៀនតែគេជំរុញឲ្យទទួលបានការផ្សព្វផ្សាយដើម្បីទទួលបានចំណេះដឹងហើយការផ្សព្វផ្សាយហ្នឹងគេក៏បង្ហាញពាក្យថាចង់ឲ្យកូនមានអនាគតទៅបញ្ជូនកូនទៅសាលាហើយការផ្សព្វផ្សាយលទ្ធផលពាក់មែនគឺតើទៅនឹងភាពជាក់ស្ដែងនៃការឡើងនៅក្នុងប្រព័ន្ធសង្គមឃើញអ្នកសិក្សាអប់រំទទួលបានឱកាសការងារក៏ក្មេងៗក៏ជំរុញក៏យល់ថាអាហ្នឹងវាជារឿងត្រឹមត្រូវអញ្ចឹងការផ្សព្វផ្សាយហ្នឹងវាដើរតួនាទីសំខាន់ពីដើមគឺនិយាយថាម៉េចការផ្សព្វផ្សាយទៅតាមភូមិតាមមាត់ហ្នឹងគេថាម៉េចឲ្យកូនឯងទៅរៀនទៅអីធំឡើងគង់ទៅធ្វើគង់ទៅធ្វើការរោងចក្រហ្នឹងគង់ទៅធ្វើសំណង់ហ្នឹងផ្នែកកំណត់រុញបន្តទៅមួយមានអីកើតឡើងអានឹងយើងនិយាយថាអ្នកស្រុកគាត់និយាយរឿងអ្នកស្រុកមិនមែនអញគ្មានខ្សែគ្មានហៅឲ្យកូនជប់រៀនហើយឲ្យកូនទៅធ្វើការសំណង់ឲ្យកូនទៅធ្វើការរោងចក្រមិនមែនថាការងារសំណង់ការងាររោងចក្រគួរឲ្យស្អប់ពើតែរុញគ្នាទៅធ្វើការងារពិបាកតម្រាំគ្នាសន្សំលុយតម្រាំគ្នាមានផ្នែកកំណត់តម្រាំគ្នារកឱកាសតោងដើម្បីឡើងទៅកន្លែងខ្ពស់គ្នាត្រូវបដូរជីវភាពជាមួយនឹងការបែកឈាមការបែកញើសអញ្ចឹងទៅអាហ្នឹងគឺអីការផ្សព្វផ្សាយហើយតាំងឡើងថាអញគ្រាន់តែនិយាយទៅឯងឲ្យកូនឯងជប់រៀនឯងយើងឯងណាឯងមកស្ដាប់អញហ្នឹងអាហ្នឹងណាជារឿងដែលយើងត្រូវយល់ពីស្អីគេជាការផ្សព្វផ្សាយគ្រាន់តែការផ្សព្វផ្សាយតែប៉ុណ្្នឹងបងឥឡូវគឺផ្សព្វផ្សាយអីផ្សេងទៀតនៅក្នុងសង្គមខ្មែរដែលយើងឃើញណាហើយពាក្យនិយាយលេងមួយទៀតតែទៅរៀនបានអាណារំទៅដប់បានអាណាធ្វើសំឡងចាំបានទេពេលនោះទេវាមានថាវាបន្ថោកហើយឲ្យរុញទៅនោះក៏ត្រូវទៅឲ្យអ្នកដែលទទួលស្ដាប់អញ្ចឹងគុំនិយាយថាការផ្សព្វផ្សាយអត់មានផលប៉ះពាល់បើការផ្សព្វផ្សាយអត់មានផលប៉ះពាល់ក្រុមហ៊ុនទាំងអស់ហ្នឹងអត់ប្រើលុយរបស់គេមកជួលអ្នកណាមួយឲ្យផ្សព្វផ្សាយគាត់ថា banner នៅតាមផ្លូវ banner ខ្លះមួយឆ្នាំ 140000 banner ដែលអន់ផុត3-100000 banner ណាហើយបើយើងនិយាយពី LED ធំ billboard ធំដែលលោតជានីតិអាហ្នឹងវាតិចទេមួយឆ្នាំ 140000 50000 60000អីទេយើងដាក់តាមក្រុមហ៊ុនហ្នឹងព្រោះគេមានក្រុមហ៊ុន agency បើតាមឡានក្រុងដេញថ្លៃដល់ឲ្យក្រុមហ៊ុនផ្សេងឡានក្រុងខ្លះមួយឆ្នាំដូចជាច្រើនណាចូល10000ជាង1ឡានណាហើយគេមិនទិញ1ឡានក្រុងណាអាហ្នឹងគឺជា
ការជះលុយរបស់ក្រុមហ៊ុនគេយកទៅផ្សព្វផ្សាយឧទាហរណ៍គេទៅផ្សព្វផ្សាយគេទៅយុទ្ធនាការមួយទៅផ្សព្វផ្សាយនៅបាត់ដំបងហើយទៅគេទៅផ្សព្វផ្សាយនៅបាត់ដំបងតែសារតែការផ្សព្វផ្សាយនោះវាទលំទលាយអញ្ចឹងគេមាន offline និង online ឬក៏មាន broadcasting offline គេទៅផ្សព្វផ្សាយនឹងផ្ទាល់នៅតំបន់ហ្នឹងដូចមិនសូវដាច់ទេអញ្ចឹងតំបន់ហ្នឹងទៅធ្វើ promotion នៅធ្វើតន្ត្រីឲ្យញឹកទៅគាត់ស្រាប់វាឲ្យទៅរង្វាន់ដាក់រង្វាន់ទៅកន្លែងហ្នឹងឲ្យញឹកហ្មងគាត់នៅកន្លែង concert ហ្នឹងទៅគាត់ទៅត្រូវឡានត្រូវម៉ូតូទៅកំប៉ុងទៅលុយមនុស្សចាប់បានទៅទិញឲ្យធ្វើឲ្យញឹកញាប់នៅកន្លែងហ្នឹងដើម្បីជំរុញការលក់កន្លែងហ្នឹងហេតុអីក៏ជំរុញការលក់ហ្នឹងដើម្បីឲ្យមនុស្សស៊ាំរសជាតិនៅទីនោះចូលចិត្តរសជាតិអញ្ចឹងចូលចិត្តព្រឹត្តិការណ៍អញ្ចឹងហើយនឹងអារម្មណ៍ពេលផឹកអាហ្នឹងវាមានអំណួតមានមោទកភាពដោយសារក្រុមហ៊ុនហ្នឹងវាធំណាស់ហើយអញ្ចឹងទៅអាហ្នឹងគឺ offline ហើយគេទាញមក online គេយកផ្សព្វផ្សាយទូទៅសម្រាប់គាំពៀនៅតំបន់ផ្សេងមួយចំនួនទៀតដែលគេលក់ដាច់ហើយអញ្ចឹងណាគេទៅបាត់ដំបងព្រោះបាត់ដំបងលក់វាលក់មិនសូវបានហើយគេធ្វើ event ឲ្យញឹកញាប់គេធ្វើ event ឲ្យញឹកញាប់គេឲ្យ promotion ឲ្យញឹកញាប់គេមាននារីស្អាតលក់សម្រាប់កាន់ស្រាបៀរឲ្យញឹកញាប់បន្ទាប់មកគេយករូបភាពហ្នឹងយកមកផ្សាយឲ្យវាមានដើម្បីគាំពៀនៃទីផ្សាររបស់គេបណ្ដាញទីផ្សាររបស់គេនៅបណ្ដាខេត្តផ្សេងៗតាមរយៈ online និងតាមរយៈ broadcasting ផ្សេង online ផ្សេង online គឺជា media យើងប្រើប្រាស់រាល់ថ្ងៃ broadcasting ច្រើនទៅទៀត broadcasting វាមានទូរទស្សន៍វាមានរ៉ាឌីយ៉ូវាមានការផ្សព្វផ្សាយតាមឡានក្រុងគេត្រូវការជំរុញឲ្យមានការផ្សព្វផ្សាយមួយគេត្រូវជួលអ្នកដែលមានឥទ្ធិពលដែលគេចូលចិត្តច្រើនដើម្បីឲ្យមនុស្សមើលឃើញថាណែកាលមុនក្មួយខ្ញុំគាត់និយាយពីតារាមួយរបស់គាត់ណាខ្ញុំថាហេតុអីក៏ជក់បរិយគួយខ្ញុំធំហើយក៏បាក់ចាស់ហើយចូលសង្សារហ្នឹងតែវាជក់តាំងពីថ្ងៃទីតាំងពី20ជាងអញ្ចឹងណាដូចនិយាយប្រាប់ខ្ញុំថាតារាមួយហ្នឹងក៏ជក់ដែរមិនអីបងអានឹងក្មួយហ្នឹងវាសាច់ឆ្ងាយដែរនៅពេលយើងជាមីរបស់វាណាហើយបិទនិយាយទៅអ្នកទូទៅជក់វាមិនអីទេតែពេលក្រុមគ្រួសារយើងអត់មានអ្នកជក់ទេពូនបោលអត់មានអ្នកជន់និយាយទាំងអ៊ូទៀតស្បត់ឲ្យអញ្ចឹងទៅបើខ្ញុំជក់ឲ្យផឹកគឺអត់ហ្មងខ្ញុំស្បត់ឲ្យងាប់តៃហោងហ្មងអ្នកដែលនិយាយថាអត់ចេះជក់អត់ចេះផឹកស្បត់ឲ្យងាប់តៃហោងតែម្ដងឪពុកខ្ញុំកាចមិនឪពុកខ្ញុំមិនស្លូតទេវាយកូនមិនដាក់ដៃទេឪពុកខ្ញុំហើយខ្ញុំត្រង់នេះមិនមែនដោយសារខ្ញុំត្រង់ទេដោយសារតែឪពុកខ្ញុំពុតខ្ញុំមកត្រង់ហើយចារឿងក្មួយហ្នឹងវាយើងឆ្ងល់ថាមិនក៏គ្រួសារឪពុកឯងម្ដាយឯងបងប្អូនឯងមិនដែលមានអ្នកនេះមិនដែលមានគឺសង្គមការផ្សព្វផ្សាយរបស់សង្គមអញ្ចឹងការផ្សព្វផ្សាយរបស់សង្គមមានឥទ្ធិពលណាស់ព្យាយាមការពារកូនចៅរបស់អ្នកអាជក់បរិយរឿងរុយរបស់គេគ្មានអីខុសទេតែសុខភាពដោយសារតែយើងខកខ្លាយបារម្ភទៅយើងស្រឡាញ់ហើយសង្គមមួយទៀតដែរបើសិនជាប្រទេសមួយជាប្រទេសដែលមានជំងឺមានទឹកពលរដ្ឋមានបញ្ហាសុខភាពសង្គមហ្នឹងគ្រាន់តែចាយលុយរដ្ឋាភិបាលគ្រាន់តែចាយលុយទៅលើសុខភាពហ្នឹងណាក៏អស់ច្រើនដែរមិនបាច់យកលុយទៅអភិវឌ្ឍទេមានពលរដ្ឋដែលខ្សោយឈឺគ្មានកម្លាំងធ្វើការមិនដល់ដូចជប៉ុនគេនិយាយថាខ្មែរយកចូលចិត្តផឹកណាខ្មែរចូលចិត្តលេងល្បែងមិនផឹកទេអធិស្ឋានទេចឹងគេអាចបង្កើតរោងចក្របានទេគេនិយាយជាមួយនឹងអាយដាមសុនចន្ទថងយើងស្ដាប់មកស្មានព្រោះយើងកំពុងតែលេងល្បែងយើងកំពុងតែផឹកមួយចំនួនណាតែសម្រាប់អ្នកដែលគេអត់ប្រពើហ្នឹងគឺស្ដាប់មកដូចគេទទួលយកបានគឺបែបហ្នឹងអរគុណចំពោះការស្ដាប់ចំពោះព័ត៌មានដែលគ្មានប្រយោជន៍នៅចុងមកសូមអរគុណ